បាទគោរពជម្រាបសួរអតិថិជនតារាចំណាញអត់កញ្ចក់រថយន្តបៃប្រេស5បាទនេះជារថយន្តគំរូ571ទៀតហើយដែលបៃកញ្ចុំសម្បកលៀសឬក៏សកាត្រីបាទនេះគឺជាស្នាមដែលបានបែកហើយសម្រាប់រថយន្តនេះគឺមិនមែនត្រឹមតែមួយរថយន្តដែលបងប្រុសហៅខ្ញុំអត់ទេគឺច្រើនគ្រឿងណាស់មកហើយដែលគាត់តែងតែហៅខ្ញុំមកអត់ឲ្យតែឡានគាត់ស្រាំហើយអ្វីដែលគាត់ហៅគឺទៅលើការជីជាក់បានគាត់ហៅអញ្ចឹងណាបងប្អូនបាននេះគឺអ្វីដែលយើងបានកំពុងតែធ្វើការបាញ់កៅបញ្ចូលទៅក្នុងសាច់កញ្ចក់បន្ទាប់ពីធ្វើការអត់រួចរាល់ហើយយើងទៅមើលអំពីលទ្ធផលតើវាបានប៉ុន្មានភាគរយបានលទ្ធផលនៃការអត់កញ្ចក់រថយន្តរបស់ខ្ញុំជាមួយនឹងឡាន507នេះគឺបានលទ្ធផលប្រហែលជាខ្ទង់ 80% កាត់បន្ថយស្នាមអ្នកទាំងអស់គ្នាដែលសារតែឡានរបស់គាត់សាមញ្ញគឺបានចូលទឹកបន្ទាប់ពីគាត់បែកហើយគឺគាត់បើកតាមផ្លូវមកគឺត្រូវទឹកភ្លៀងអីចឹងណាអញ្ចឹងទៅវាត្រូវឲ្យមានចូលទឹកចូលអីចឹងទៅធ្វើលេងសឹកបានល្អប៉ុន្តែយ៉ាងណាក៏ដោយក៏យើងអាចធ្វើបានទៅដល់ 80% ដែរហើយក៏សូមអរគុណបងប្រុសខ្លាំងខ្លាំងមែនទែនដែលតែងតែជឿជាក់នៅសេវាកម្មអ៊ុតកញ្ចក់រថយន្តរបស់ខ្ញុំបាទដល់ទីកន្លែងបាទអរគុណច្រើនជម្រាបលាបាទ